បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះដែរគឺបានជួបជាមួយខ្ញុំបាទម្ដងទៀតហើយបាទអញ្ចឹងថ្ងៃនេះដែរគឺខ្ញុំយកកម្មវិធីមួយដែលយើងធ្វើការដកលុយបានពិតតែម្ដងបងប្អូនទាំងគ្នាបាទកម្មវិធីនេះវាមិនមែនជាកម្មវិធីថ្មីទេបាទវាគឺជាកម្មវិធីចាស់ហើយខ្ញុំក៏បានធ្វើការ review ជាច្រើនដងដែរជាមួយទៅនឹង channel របស់ខ្ញុំបាទអូខេអញ្ចឹងសូមបងប្អូនដែលអ្នកកំពុងតែតាមដានទស្សនាសូមជួយចុច subscribe នៅ channel ធីរដ្ឋាម្នាក់មួយបាទបន្ទាប់មកធ្វើការបើកនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីរកការខ្ញុំអាប់ឡូតទៅពាក់ព័ន្ធទៅនឹងការ make money online ណាសម្រាប់បងប្អូនដែលគាត់ចង់មានចំណូលចិត្តនៅក្នុងការ make money online បងប្អូនអាចធ្វើការចុច subscribe នៅ channel របស់ខ្ញុំបានបាទបើសិនជាបងប្អូនមិនមែនជាអ្នកចូលចិត្តរកលុយតាមប្រព័ន្ធ online ទេមិនចាំបាច់ធ្វើការចុច subscribe ក៏បានដែរបាទមិនអីទេនោះទេបាទអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកម្មវិធីនោះទាំងអស់គ្នាតែម្ដងបាទចឹងនៅក្នុងកម្មវិធីនេះគឺមានឈ្មោះថា Play Earn បាទ Play Earn ចឹងខ្ញុំបានធ្វើការ review ជាច្រើនហើយជាមួយទៅនឹងកម្មវិធីហ្នឹងបាទក៏ថាក្នុងការចុះឈ្មោះក្នុងកម្មវិធីហ្នឹងវាមានការ update បន្តិចបន្តួចណាបងប្អូនគ្នាបាទវាមានការ update បន្តិចបន្តួចខ្ញុំនឹងធ្វើការបង្ហាញបងប្អូននៅខាងចុងវីដេអូនៃការចុះឈ្មោះណាបងប្អូនគ្នាបាទអូខេចឹងយើងចូលមកកាន់ app នេះតែម្ដងបាទចឹងនៅក្នុង app នេះឥឡូវគឺវាមានការ update ពីមុនមកគឺវាឲ្យយើងធ្វើការចុះឈ្មោះធ្វើការយើងដកលុយបានតាមរយៈ PayPal តែមួយមុខតែប៉ុណ្ណោះបាទហើយពីមុនគឺយើងដកចាប់ពី19 សេនឡើងទៅគឺយើងអាចធ្វើការដកបានជាមួយទៅនឹង PayPal បាទឥឡូវនេះគឺវា update គឺឲ្យយើងធ្វើការដកចាប់ពី$1ទៅណាបងប្អូនគ្នាបាទឥឡូវគឺវាមានបន្ថែមនៅកាបូបលុយដល់រហូតដល់3ទៀតបាទឥឡូវគឺមាន4ទី1គឺ Coinbase បាទទី2គឺ PayPal ទី3 Financeទី4 Amazon ណាបងប្អូនគ្នាបាទអញ្ចឹងគឺវាមាន4កាបូបលុយនៅក្នុងការជ្រើសរើសឲ្យយើងសម្រាប់យើងជ្រើសរើសណាបងប្អូនគ្នាបាទអូខេអញ្ចឹងនៅក្នុងកាបូបនៅក្នុងនេះរបស់ខ្ញុំគឺខ្ញុំមានចំនួន52សេនដែរបងប្អូនគ្នាបាទអញ្ចឹងខ្ញុំនឹងធ្វើការ exchange វាទៀតបាទខ្ញុំនឹងធ្វើការ forward វានេះចំនួន point ដែលខ្ញុំមាននៅបាទចំនួន point ដែលខ្ញុំមាននៅគឺខ្ញុំនឹងធ្វើការ forward ណាចឹង point ដែលខ្ញុំមាននេះគឺវាមានចំនួន29សេនទៀតណាបងប្អូនគ្នាបាទគឺមាន29សេនទៀតអញ្ចឹងវាសរុបទៅវាចូល70 81សេនបាទបងប្អូនគ្នាបាទគឺខ្ញុំមាន81សេនណាបងប្អូនអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនពីការរកលុយជាមួយវាបាទបងប្អូនគ្នាបាទការរកលុយជាមួយវាគឺវាមានច្រើនជម្រើសបងប្អូនគ្នាបាទទី1គឺយើងធ្វើការចូលคลิกនៅប្រចាំថ្ងៃបាទចំនួនដែលវាដាក់បាទអូខេនឹងជំរើសទី1ក្នុងការសម្រាប់នៅក្នុងការរក point វាបាទទី2បងប្អូនអាចធ្វើការលេង game បាទជាប្រភេទ game ណាបងប្អូនគ្នាបាទនេះបងប្អូនឃើញហើយអូខេអញ្ចឹងជាប្រភេទ game ឲ្យយើងលេងបាទគេឲ្យយើងធ្វើការរៀបណាបងប្អូនគ្នាបាទគឺជាប្រភេទ game លបងប្រាជ្ញាណាបងប្អូនគ្នាបាទអូខេអញ្ចឹងខ្ញុំមិនលេងទេបាទខ្ញុំសូមថយមកក្រោយវិញបាទឬក៏បងប្អូនធ្វើការ download app ណាបងប្អូនគ្នាបាទនេះគឺជា app ពាណិជ្ជកម្មនៅក្នុងកម្មវិធីហ្នឹងបាទគឺជា app ពាណិជ្ជកម្មនៅក្នុងកម្មវិធីហ្នឹងណាបងប្អូនគ្នាបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះមួយទៀតបាទបងប្អូនដែលអាចកាន់តែងាយស្រួលក្នុងការងាយរក point បន្ថែមណាបងប្អូនគ្នាបាទនេះត្រង់ចំណុចនេះណាបងប្អូនគ្នាបាទ promote code ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថា start បាទចុច start បាទចាំបងប្អូនធ្វើការចុច download នេះ download នៅកម្មវិធីនេះ Kiwi បាទគឺជាក្រុមហ៊ុន Kiwi បាទ Play Game Play Earn បាទចាំបងប្អូន download តាមវាមកនឹងទទួលបាន400 point បន្ថែមទៀតណាបងប្អូនគ្នាបាទវាស្មើទៅនឹង4សេនដែរណាបងប្អូនគ្នាបាទ400 point វាស្មើទៅនឹង3សេនបងប្អូនគ្នាបាទ3សេនអាត្រង់ចំណុចនេះណាដែលវាដាក់ឲ្យយើង download ហ្នឹងគឺបងប្អូនអាចធ្វើការ download បាននេះសម្រាប់នេះគឺនឹងទទួលបាន300 pointបាទ350 point ណាបងប្អូនគ្នាបាទនេះ400 point ហ្នឹងហើយអាហ្នឹងជាចំណុចទីដែលយើងអាចធ្វើការរកលុយបានបាទជាមួយវាអូខេចឹងមកដល់ត្រង់ចំណុចនេះបងប្អូនអាចកន្លែងមើលបានត្រង់ចំណុចកន្លែងរូបមនុស្សរូបបោកនេះគឺការ promote code ណាបងប្អូនគ្នាបាទចឹងក្នុងការ promote code គឺបងប្អូនធ្វើការជួយណែនាំនេះយើងយកពាក្យថា copy link ឬក៏ share link ទៅកាន់មិត្តភ័ក្តិរបស់យើងឲ្យគាត់ធ្វើការចុះឈ្មោះលេងណាបងប្អូនគ្នាឲ្យគាត់ចុះឈ្មោះលេងទៅបងប្អូននឹងទទួលបាន150 point ភ្លាមតែម្ដងបាទហើយសម្រាប់អ្នកដែលគាត់ចុះឈ្មោះលេងគឺទទួលបាន150 point សម្រាប់យើងគឺយើងទទួលបាន350 point ណាបងប្អូនគ្នាបាទអញ្ចឹងវាអាចស្មើទៅនឹង4សេនឬក៏3សេនឬក៏អាច4សេនណាបងប្អូនគ្នាបាទអញ្ចឹងវាងាយស្រួលមែនតើបាទគ្រាន់តែបងប្អូនធ្វើការចុចលើពាក្យថា copy link ហ្នឹងទៅហើយយក pass ឲ្យមិត្តភ័ក្តិបងប្អូនឬក៏បងប្អូនគាត់តែចុចលើពាក្យថា share បាទ
បងប្អូនអាចធ្វើការ share ទៅកាន់ប្រព័ន្ធ social media ផ្សេងៗ Telegram Messenger Facebook ឬក៏ WeChat អីផ្សេងៗបានណាបងប្អូនគ្នាទៅតាមមិត្តភ័ក្តិបងប្អូនបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនៅក្នុងការដកលុយតែម្ដងបាទអញ្ចឹងខ្ញុំចូលមកកាន់រូបដុល្លារនេះតែម្ដងបាទបងប្អូនគ្នាបាទខ្ញុំចូលមកកាន់កន្លែងរូបដុល្លារបាទអូខេចឹងខ្ញុំនឹងធ្វើការ forward លុយរបស់ខ្ញុំនេះ point ដែលខ្ញុំមានគឺ 3773 បាទចឹងខ្ញុំយក forward ចំនួន 3770 គឺវាស្មើបានទៅនឹង29សេនណាបងប្អូនគ្នាបាទអូខេចឹងខ្ញុំចុចលើពាក្យថា forward តែម្ដងបាទចុចបន្តមកទៀតខ្ញុំចុចលើពាក្យថា continue អូខេចឹងវាដាក់ក្នុងការ successful ហើយបងប្អូនគ្នាបាទសម្រាប់នៅក្នុងការ forward វាណាបងប្អូនគ្នាបាទចឹងខ្ញុំចុចលើពាក្យថា green បាទចុចលើពាក្យថា green បាទចឹងមកដល់ត្រង់ចំណុចនេះបាទមកដល់ពាក្យ withdraw ដល់ពេលដែលខ្ញុំធ្វើការសម្រេចចិត្តតើខ្ញុំគួរវេតាមរយៈ PayPal ឬក៏តាមរយៈCoinbase បាទចឹងបងប្អូនគ្នាបាទនិយាយទៅវាកាបូបលុយទាំងអស់ហ្នឹងវាសិនតែជាកាបូបលុយពេញនិយមទាំងអស់បងប្អូនគ្នាបាទគាត់ថា PayPal បើសិនជាយើងមានលុយពីក្រោមពី$10ក៏យើងមិនអាចធ្វើការទិញលក់បានដែរបងប្អូនគ្នាបាទគាត់ថាពិបាកក្នុងការ PayPal ត្រង់ចំណុចហ្នឹងបាទបើយើងមានលុយតិចជាង$10ក៏យើងមិនអាចធ្វើអីបានដែរបាទអូខេអញ្ចឹងខ្ញុំសម្រេចថាយកតាមរយៈ Coinbase បាទអូខេអញ្ចឹងយើងមកដល់ត្រង់នេះយើងធ្វើការ search ទៅរកយើងធ្វើការទៅយកនៅ address Coinbase ណាបងប្អូនគ្នាបាទ Gmail របស់ Coinbase បាទអញ្ចឹងខ្ញុំសូមទៅយកនៅ Gmail Coinbase ខ្ញុំចឹងសម្រាប់បងប្អូនដែលមិនទាន់ចេះបង្កើតនៅ Coinbase ណាបងប្អូនអាចទៅមើលនៅវីដេអូរបស់ខ្ញុំបានបាទវីដេអូពីមុនបាទខ្ញុំបានធ្វើការ review ទៅដល់បងប្អូនបាទអញ្ចឹងខ្ញុំបានធ្វើការដាក់ជាមួយទៅនឹង Gmail Coinbase របស់ខ្ញុំរួចរាល់ហើយបាទអញ្ចឹងបងប្អូនទាំងគ្នាបាទចំនួនទឹកប្រាក់ក៏ខ្ញុំបានធ្វើការដាក់រួចរាល់ហើយដែរបាទបងប្អូនបញ្ជាក់បងប្អូនណាបងប្អូនត្រូវតែមើលនៅ Gmail Coinbase របស់បងប្អូនឲ្យច្បាស់ណាបងប្អូនទាំងគ្នាបាទប្រយ័ត្នវាក្នុងការវេទៅខុសណាបងប្អូនគ្នាបើសិនជាបងប្អូនពេញខុសគឺវាខុសហើយបងប្អូនទាំងគ្នាបាទអូខេចឹងយើងចុចលើពាក្យថា withdraw តែម្ដងបាទអញ្ចឹង Gmail ក៏ខ្ញុំបានដាក់រួចរាល់ចំនួនទឹកប្រាក់ក៏ខ្ញុំបានដាក់រួចរាល់បាទចឹងគេនឹងសួរយើងបញ្ជាក់ភាសាទៀតតើយើងធ្វើការវេចូលទៅជាមួយនឹង Coinbase នៅ Gmail មួយហ្នឹងមែនអត់បើសិនជាមែនយើងចុចលើពាក្យថា yes តែម្ដងបាទមិនមែនទេយើងចុចលើពាក្យថា clear ចោលបាទ cancel អូខេចឹងយើងចុចលើពាក្យថា okay បាទអូខេចឹងយើងធ្វើការរងចាំនៅ Gmail Coinbase របស់យើងតែម្ដងបាទយើងចាំទៅរងចាំនៅក្នុង Gmail Coinbase យើងណាបងប្អូនគ្នាបាទអូខេយើងចុចមកវិញបាទយើងធ្វើការ refresh មួយមកបាទបន្ទាប់ពីធ្វើការ withdraw រួចរាល់ហើយអញ្ចឹងបងប្អូនធ្វើការរងចាំវាបាទធ្វើការរងចាំបន្តិចបាទរយៈពេល3ថ្ងៃឬក៏4ថ្ងៃក្នុងការគេ check មើលក្នុងការ transfer យើងណាបងប្អូនគ្នាបាទអូខេអញ្ចឹងវីដេអូហ្នឹងក៏វារៀងវែងណាស់ដែរបាទសូមអរគុណសម្រាប់ការតាមដានរបស់